បាទសូមគោរពនឹងជំរាបសួរដល់អតិថិជនសុកលី e-shop ទាំងអស់គ្នាបាទហើយសួស្តីដល់កម្មប្រិយមិត្តជាទីស្រឡាញ់ទាំងអស់គ្នាផងដែរថ្ងៃនេះយើងមានអ្វីបង្ហាញជូនអ្នកគ្នាមួយបាទទៅលើផលិតផលមួយដែលទើបមកដល់ហាងរបស់យើងខ្ញុំអញ្ចឹងកុំឲ្យខាតពេលយូរសូមអ្នកទាំងអស់គ្នាទៅទស្សនាជាមួយខ្ញុំបាទទាំងអស់គ្នាបាទនៅក្នុងប្រអប់វាផងដែរយើងមានម៉ាស៊ីនមួយបាទចង់ដឹងថាម៉ាស៊ីនហ្នឹងគឺជាអ្វីដែរអញ្ចឹងតោះយើងបើកទស្សនាទាំងអស់គ្នាបាទនៅក្នុងប្រអប់ហ្នឹងយើងបើកចេញមកយើងឃើញមានឧបករណ៍មួយបាទឈ្មោះរបស់វាគឺ Ninebot បាទ Gokart Pro បាទដែលជា model ស៊េរីថ្មីបាទទៅមកដល់សម្រាប់បងប្រើនៅក្នុងការជិះកម្សាន្តក្នុងសួនបរិយផងដែរបាទតោះយើងទៅមើល accessory ទាំងអស់គ្នាតើមានអ្វីខ្លះនៅក្នុង accessory ហ្នឹងផងដែរយើងមានប្រភេទ Bluetooth មួយបាទជា Bluetooth ចាប់ជាមួយនឹងជើងធាក់កង់ក៏ដូចជាយើងមាន accessory មានឆ្នាំងសាកមានដុំមាន adapter បាទជិះកង់ក្រោយអញ្ចឹងណាបាទយើងមានកង់មួយសម្រាប់ជិះកង់ក្រោយសម្រាប់ Gokart Pro ហ្នឹងយើងមានរូបរាងរបស់វាគឺស្អាតបាទវាមានឈុតរបស់វាទាំងកង់មុខទាំងកង់ក្រោយបាទមានចង្កូតមានកន្លែងអង្គុយបាទហើយទម្ងន់វាត្របាន100គីឡូបាទអញ្ចឹងក្មេងក៏ជិះបានមនុស្សធំក៏ជិះបានបាទបាទនេះត្រង់ចង្កូតរបស់វាមានលក្ខណៈស្អាតវាមាន Pro ជាមួយនឹង Ninebotយីហោរបស់វាហ្នឹងអូខេនេះចង្កូតវាលក្ខណៈ sport តែម្ដងបាទអូខេចង្កូតរបស់វាស្អាតហើយជាមួយនឹងការប្រើប្រាស់របស់វាគឺយើងអាចជិះក្នុងល្បឿនបានរហូតដល់37គីឡូម៉ែត្រក្នុង1ម៉ោងបាទជាមួយនឹងការសាក់ថ្មប្រើប្រាស់បាទនិយាយពីផ្នែកខាងមុខរបស់វាគឺមានវាមានបណ្ណាខាងមុខបាទតែបណ្ណាខាងមុខវាហ្នឹងគឺវាដាក់ឈ្មោះ Ninebot តែម្ដងបាទវាមានដាក់យីហោវា Ninebot តែម្ដងជ័រស្វិតហើយក៏ដូចជាតួកន្លែងលើបណ្ណាមកមុខវាហ្នឹងគឺលក្ខណៈបាទលក្ខណៈដែកបាទនៅក្នុងការជិះហ្នឹងយើងដាក់ខ្សែក្រវ៉ាត់ចូលមកយើងដាក់ចូលក្លៀកកន្លែងនេះមកបាទហើយយើងត្រូវរឹតវាក្នុងការបើកបរផងដែរដើម្បីឲ្យសុខភាពយើងក្នុងការបើកបរបាទយើងរឹតវាណែនអញ្ចឹងបាទសូមអរគុណសម្រាប់ការតាមដានទស្សនាជាមួយនឹងការបង្ហាញរបស់ខ្ញុំបាទប្រសិនជាលោកអ្នកចាប់អារម្មណ៍ទៅលើប្រភេទ Ninebot Gokart Pro នេះសម្រាប់ជិះនៅក្នុងកម្សាន្តដ៏សប្បាយរីករាយលោកអ្នកអាចធ្វើការ call កំងតាមលេខទូរស័ព្ទដូចខាងក្រោមនេះយើងខ្ញុំមានសេវាកម្មដឹកជញ្ជូនដល់គេហដ្ឋានផងដែរអញ្ចឹងជួបខ្ញុំនៅវីដេអូក្រោយសូមអរគុណសូមជម្រាបលាបាយបាយ